ោះជាបន្លែមួយប្រភេទដែលសម្បូរណាស់ក្នុងប្រទេសកម្ពុជាយើងប៉ុន្តែទោះបីជាភាគច្រើននៃពួកយើងសុទ្ធតែធ្លាប់ស្គាល់និងឧស្សាហ៍ទទួលទានបន្លែនេះក៏ដោយក៏ប្រហែលជាមិនសូវជាចាប់អារម្មណ៍អំពីអត្ថប្រយោជន៍ដ៏អស្ចារ្យរបស់វាចំពោះសុខភាពទប់ស្កាត់ជំងឺបានឡើយយើងនឹងបង្ហាញឲ្យដឹងពីមូលហេតុដែលអ្នកគួរទៅរួមបញ្ចូលពេញប៉ុននៅក្នុងរបបអាហារប្រចាំថ្ងៃទី1កាត់បន្ថយហានិភ័យនៃជំងឺមហារីកនេះក៏ព្រោះតែពេញប៉ុនមានផ្ទុកសារធាតុប្រឆាំងអុកស៊ីតកម្មលីកូពីនដែលជួយកាត់បន្ថយហានិភ័យនៃជំងឺមហារីកគួរឲ្យកត់សម្គាល់ជាពិសេសមហារីកបំពង់អាហារបំពង់កក្រពះក្រពេញប្រូស្តាតនិងជំងឺមហារីកពោះវៀនធំទី2ជួយឲ្យអ្នកមានសម្រស់កាន់តែក្មេងជាងវ័យក្រៅពីសារធាតុលីកូពីនពេញប៉ុនក៏ជាប្រភពដ៏ប្រសើរនៃវីតាមីន C ដែលចាំបាច់ណាស់សម្រាប់រក្សាសុខភាពស្បែកការរួមបញ្ចូលពេញប៉ុនក្នុងរបបអាហារគឺជាវិធីដ៏ល្អនិងងាយបំផុតមួយដើម្បីទប់ស្កាត់សញ្ញានៃភាពចាស់តាមវ័យនៃស្បែកដោយវីតាមីន C ជួយកម្ចាត់រ៉ាឌីកាល់សេរីមិនឲ្យពន្លឿនដំណើរការនៃភាពចាស់តាមវ័យវីតាមីន C ក៏ជួយក្នុងការផលិតខូឡាជែនផងដែរទី3ពង្រឹងសុខភាពបេះដូងបរិមាណខ្ពស់នៃជាតិសរសៃនិងសារធាតុប្រឆាំងអុកស៊ីតកម្មដែលមានផ្ទុកក្នុងពេញប៉ុនជួយកាត់បន្ថយហានិភ័យនៃជំងឺបេះដូងក្រៅពីជួយបញ្ចុះកម្រិតកូឡេស្តេរ៉ុលមិនល្អដែលជាសត្រូវធំបំផុតនៃសុខភាពបេះដូងល្អប្រសើរហើយនោះពេញប៉ុនក៏មានផ្ទុកសម្បូរទៅដោយសារធាតុចិញ្ចឹមសំខាន់ច្រើនទៀតរួមបញ្ចូលទាំងប៉ូតាស្យូមនីស៊ីនហ្វ្លូឡេតនិងវីតាមីន B6 ដែលល្អសម្រាប់រក្សាសុខភាពបេះដូងទី4ពង្រឹងប្រព័ន្ធភាពសមរាង្គកាយភាគច្រើននៃពួកយើងសុទ្ធតែដឹងហើយថាវីតាមីន C គឺចាំបាច់ណាស់សម្រាប់ពង្រឹងប្រព័ន្ធភាពសមរាង្គកាយហើយប្រភពដ៏ប្រសើរបំផុតមួយនៃវីតាមីន C គឺផ្លែពេញប៉ោះទី5សុខភាពភ្នែកល្អប្រសើរក្រៅពីវីតាមីន C ពេញប៉ោះក៏មានផ្ទុកសម្បូរទៅដោយវីតាមីន A ដែលល្អសម្រាប់សុខភាពភ្នែកផងដែរទី6កាត់បន្ថយហានិភ័យនៃការឆ្លងមេរោគផ្លូវបង្ហូរនោមនេះក៏ព្រោះតែពេញប៉ោះមានប្រសិទ្ធភាពបង្កើនការផលិតទឹកនោមការទទួលទានពេញប៉ោះអាចជួយទប់ស្កាត់ការឆ្លងមេរោគផ្លូវបង្ហូរនោមដែលបញ្ចេញពពួកបាក់តេរីក្នុងផ្លោកនោមតាមទឹកនោមទី7ធ្វើឲ្យសុខភាពប្រព័ន្ធរំលាយអាហារកាន់តែប្រសើរពេញប៉ោះមានផ្ទុកសម្បូរទៅដោយជាតិសរសៃការទទួលទានភេសជ្ជៈនេះទៀងទាត់ជួយធ្វើឲ្យសុខភាពប្រព័ន្ធរំលាយអាហារកាន់តែប្រសើរឡើងដោយទប់ស្កាត់អាការៈទល់លាមកបំបត្តិជំងឺរាគនិងកម្ចាត់មេរោគផ្សេងៗទាក់ទងជាមួយប្រព័ន្ធរំលាយអាហារ